បងបងបរោះត្រូវដឹងមុននឹងចាប់ផ្ដើមរួមភេទកុំធ្វើរឿងទាំងនេះប្រសិនបើបងបងទាំងអស់គ្នាចង់ឈានដល់ចំណុចកំពូលចាចំពោះរឿងទី1នោះគឺកុំញ៉ាំឆ្អែតពេកចាអញ្ចឹងដូចបងប្អូនបានដឹងហើយនៅពេលដែលយើងញ៉ាំឆ្អែតពេកយ៉ាងម៉េចដែរពិបាកត្រូវទេចាមិនត្រឹមតែពិបាកទេធ្វើឲ្យយើងងុយគេងហើយធ្វើឲ្យយើងមានអារម្មណ៍អត់សូវស្រួលក្នុងខ្លួនទៀតជាពិសេសបងបងបរោះណាដែលញ៉ាំឆ្អែតមុននឹងគាត់ចាប់ដើមរួមភេទគឺធ្វើឲ្យគាត់មានផលប៉ះពាល់ទី1គឺវារាំងស្ទះអត់ឲ្យមេជីវិតយើងចេញទេហើយពេលដែលយើងរួមភេទគឺប្រើពេលវេលាយូរមែនទែនទម្រាំតែចេញទឹកកាមជាពិសេសពេលដែលយើងញ៉ាំឆ្អែតពេកហើយកំឡុងពេលដែលយើងរួមភេទនឹងវាធ្វើឲ្យយើងអត់សូវផ្ដោតទៅលើចំណងផ្លូវភេទប្រមាណទេអត់ធ្វើព្រោះអីដោយសារតែយើងរៀបប្របាក់ក្នុងខ្លួនចាជាពិសេសបងបងបរោះណាស់ដែលជួយចិត្តញ៉ាំប្រភេទអាហារមួយចំនួនដែលវាមានជាតិកាតាសាយខ្ពស់បើសិនជាបងប្អូនទាំងអស់គ្នាចង់ឲ្យសុខភាពដំណើរការទៅល្អជាពិសេសសុខភាពផ្លូវភេទរឹងមាំដើម្បីបញ្ចេញទឹកកាមបានច្រើនហើយហៀនឈានចេញដល់ចំណុចកំពូលបងបងបរោះត្រូវញ៉ាំសូកូឡាចានេះជាចំណុចទី1ចំណុចទី2ខាំផឹកស្រាមុននឹងរួមភេទបងប្អូនមួយចំនួនគាត់យល់ច្រឡំថាពេលដែលយើងញ៉ាំស្រាធ្វើឲ្យវាមានចំណងផ្លូវភេទយេខ្ញុំទទួលស្គាល់នៅពេលដែលយើងញ៉ាំស្រាមិនថាបុរសឬក៏ស្ត្រីទេតែតើមានចំណងផ្លូវភេទប៉ុន្តែនៅពេលដែលយើងញ៉ាំស្រាចូលទៅដល់ក្នុងរាងកាយគឺវាទៅបង្អាក់មេជីវិតឈ្មោះរបស់យើងវាអត់ជំរុញគេហៅថាវាអត់ជំរុញអរម៉ូនសេរ៉ូតូនីនទេអញ្ចឹងវាអាចនឹងធ្វើឲ្យចំណងផ្លូវភេទរបស់យើងនឹងទៅឲ្យអត់លូនជាពិសេសតើកាលណាយើងញ៉ាំស្រាពេលដែលយើងរួមភេទវាធ្វើឲ្យយើងរៀងខោក្អួតចាព្រោះទៅមុខទៅក្រោយទៅមុខទៅក្រោយអញ្ចឹងវាអាចនឹងបបាក់ដែរចាហើយចំណែកចំណុចទី3វិញគឺបរោះមុននឹងចាប់ផ្ដើមរួមភេទត្រូវងូតទឹកឲ្យស្អាតចាបងក៏ស្រឡាញ់ក្លិនក្រអូបចំពោះគេក៏គេស្រឡាញ់ក្លិនក្រអូបដែរអញ្ចឹងពេលខ្លះមិនមែនតណ្ហាកើនឡើងភ្លាមយើងត្រូវតែនៅភ្លាមទេយើងត្រូវសម្អាតរាងកាយខ្លួនប្រាណយើងឲ្យស្អាតទៅពេលដែលយើងរស់នៅទៅវាមានអារម្មណ៍ថាវាល្បីថាវាស្រស់ស្រាយពួតស្ត្រីខ្លះពេលដែលគូរបស់គាត់ធំខ្លាំងពេកក៏ធ្វើឲ្យគាត់បាត់ចំណងដែរអានេះជាចំណុចសំខាន់ហើយខ្ញុំជឿថាមានមនុស្សច្រើនណាស់ដែលមុននឹងរួមភេទហ្នឹងគឺអត់ងូតទឹកតែម្ដងចាដូច្នេះបើសិនជាបងប្អូនអរគ្នាចង់ឲ្យសុខភាពផ្លូវភេទល្អចង់ឲ្យតំបន់សម្ងាត់ធំជាពិសេសបងប្អូនដែលមានចំណងតាក់ទងទៅនឹងបញ្ហារោគស្ត្រីក៏ដូចជាសុខភាពផ្លូវភេទអាចតំណាក់ដងឬក៏អាច comment សួរមកបានណា